ខ្ញុំគណៈធម្មភាពនឹងបានលើកនៅជាតកមួយឈ្មោះថាអភ័ន្តរៈជាតកនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនជារាមរបស់អនាថបណ្ឌិកសេដ្ឋីទីក្រុងសាវត្ថីព្រះអង្គបានប្រពចម្ពោះព្រះសិរីបុត្របគៀនផ្លែស្វាយពនាងពំពីទេវីទើបព្រះអង្គត្រាស់សម្ដែងពធទេសនាកាលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងបឋមចក្រប្រវត្តនសូត្រក្នុងកាលនោះព្រះអង្គទ្រង់គង់នៅក្នុងកោដាគិរិសាលាក្នុងនគរវេសាលីព្រះនាងមហាបជាបតិគោតមីបាននាំសាគយានីចំនួន500ទៅសម្បពជាហើយបានឧបសម្បទាក្រោយមកភិក្ខុនៃទាំង500នឹងបានស្ដាប់ឧបាទរបស់ព្រះនន្ទកៈបានសម្រេចព្រះអរហន្តចំណែកព្រះនាងពំពីទេវីជារហុលមេតាកាលព្រះបរមសាស្តាព្រះអង្គចូលទៅកាន់នគរសាវត្ថីព្រះនាងបានទ្រង់សាងព្រះភ្នួសណែបានឃើញព្រះបរមសាស្តាដែលជាព្រះស្វាមីនឹងក៏សាងព្រះភ្នួសបុត្រនឹងក៏ចេញបួសអញ្ចឹងតាអាត្មាអញនៅគ្រប់គ្រងប្រយោជន៍អីចឹងទៅក៏បានបួសជាភិក្ខុនៃក្នុងសំណាក់ភិក្ខុនៃទាំងឡាយចឹងទៅសម័យថ្ងៃមួយគឺពនាងកើតរូបខ្យល់ក្នុងព្រះឧត្តរកំរើកនៅពេលដែលព្រះរិហុលកុមារបាននិមន្តទៅសាកសួរពនាងនឹងពនាងមិនអាចក្រោបមកដើម្បីទទួលព្រះរិហុលកុមារទេព្រះរិហុលកុមារក៏សួរទៅពនាងចឹងទៅក៏ដឹងអាការៈរបស់ពនាងដែលត្រូវរូបខ្យល់នឹងកើតឡើងក្នុងព្រះឧត្តរព្រះរហុលសួរថាការព្រះមេតាកើតនៅរូបខ្យល់តើបានអីសោយបាត់ការនៅគ្រប់គ្រងផ្ទះនោះបានពនាងពំពីប្រាប់ទៅព្រះរហុលកុមារថាបានផ្លែស្វាយណាផ្លែស្វាយលាយជាមួយស្ករយកមកសោយចឹងទៅធ្វើឲ្យរោគនៅក្នុងឧត្តរនោះស្ងប់រងាប់ទៅចឹងទៅព្រះរហុលនឹងបានសន្យាចំពោះពនាងពំពីយសោធារីនឹងថានឹងតបិនបាទរោគផ្លែស្វាយនឹងមកប្រគៀនពនាងដើម្បីបានសោយរងាប់រោគនឹងព្រះរហុលកុមារជាអ្នកមានបុណ្យច្រើនដែលមានព្រះសិរីបុត្រជាព្រះឧបជាព្រះមោគលានជាអាចារ្យព្រះអនន្តជាឪពុកមាព្រះសម្មាសម្ពុទ្ធជាបិតាគិតថានឹងទៅកាន់សំណាក់នៅណាណោដើម្បីបានផ្លែស្វាយហ្នឹងនឹកឃើញព្រះសិរីបុត្រជាព្រះឧបជាណាចូលទៅកាន់ព្រះសិរីបុត្រចឹងទៅទឹកមុខសពូនព្រះសិរីបុត្រសួរថាសាមណេរមានរឿងអីណោបានរៀបរាប់ប្រាប់ព្រះសិរីបុត្រចឹងទៅថាព្រះមេតាពំពីយសោធរីកើតរោគក្នុងឧត្តរខ្ញុំកណាត្រូវការផ្លែស្វាយដើម្បីជាថ្នាំទៅជួយព្យាបាលព្រះមេតាបានស្អែកឡើងព្រះសិរីបុត្រនាំព្រះរិហុលចូលទៅកាន់នគរសាវត្ថីឲ្យសាមណេរនឹងគង់នៅក្នុងរោងឆានទៅព្រះសិរីបុត្រទៅចូលទៅកាន់វាំងរបស់ព្រះរាជាប្របាទបសេនាទីកោសលនៅក្នុងការនោះព្រះរាជាបាននិមន្តព្រះសិរីបុត្រឲ្យគង់ហើយបាននាំយកផ្លែស្វាយទាំងចង្កោមយកមកថ្វាយព្រះសិរីបុត្រនឹងឯងចិត្តសម្បោកច្បាច់ដោយពហោះព្រះអង្គផ្ទួប្រគៀនពេញបាទព្រះសិរីបុត្រចឹងទេព្រះសិរីបុត្របានយកផ្លែស្វាយនោះទៅប្រគៀនសាមណេរតសាមណេរនឹងបាននាំស្វាយនឹងទៅប្រគៀននៅមេតានៅពេលដែលពនាងពំពីបានសោយនៅរស់ផ្លែស្វាយនឹងហើយរោគនៅក្នុងខ្យល់ក្នុងព្រះឧត្តររបស់ពនាងក៏ស្ងប់រងាប់ទៅ
នៅក្នុងការនោះភិក្ខុទាំងឡាយបានប្រជុំគ្នានៅក្នុងរោងធម្មសភាថាព្រះស្រីបុត្រជាអ្នកមានគុណច្រើនបានជួយពនាងពំពាថេរីឲ្យបានឆ្អែតស្កប់ស្កល់ឬរស់ផ្លែស្វាយដែលកំពុងកើតរោគអាពាធនៅពេលដែលភិក្ខុទាំងឡាយកំពុងតែប្រជុំគ្នានោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គយាងមកព្រះអង្គសាកសួរថា អ្នកទាំងឡាយកំពុងតែប្រជុំគ្នានិយាយរឿងអីបានភិក្ខុទាំងឡាយនឹងរៀបរាប់ថាបព្វិតព្រះអង្គបានចម្រើនព្រះស្រីបុត្រជាបុគ្គលអស្ចារ្យណាស់បានជួយពនាងពំពាអសោតរាចឹងទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះស្រីបុត្រព្រះរាជហុលនឹងមិនមែនជួយពនាងតែក្នុងការបច្ចុប្បន្ននេះទេសម្បីក្នុងអតីតជាតិ បានព្រះអង្គលើកអតីតនិទានមកការប្របាទព្រហ្មទត្តសោរិសម្បត្តិនៅក្នុងនគរពារាណសីប្រពោធិសត្វកើតក្នុងដែនកាសីចម្រើនវ័យហើយរៀនសិលសាស្ត្រហើយបានសម្រេចសិលសាស្ត្រហើយក៏ចេញចាកភៀបជាគ្រាវាសទៅបួសជាឥសីញ៉ាំងអភិញ្ញាសមាបត្តិឲ្យកើតឡើងនៅក្នុងហេមវន្តបតេ មានពួកឥសីទាំងឡាយចោមរោមជាគ្រូគណៈជាអាចារ្យលុះកាកន្លងទៅនឹងពួកឥសីនឹងបានចេញចាកហេមវន្តបន្តិមកកាន់នគរពារាណសីនឹងសម្រាប់ការនៅឧសៀនមួយចឹងទៅលំដាប់នោះសកតេវរាជក្តៅមានការក្តៅអាសនៈចឹងទៅក៏ពិចារណាមើលតើអ្នកណាណោះដែលមានអានុភាពមានរិទ្ធច្រើនសម្បីអាសនៈរបស់យើងក៏ក្តៅ ពិចារណាទៅឃើញពួកតបោះហ្នឹងឯងអញ្ចឹងសកតេបរិយគិតថាធ្វើយ៉ាងណាឲ្យតបោះហ្នឹងចេញចាកអំពីទីហ្នឹងទៅណាអត់ចង់ឲ្យតបោះហ្នឹងនៅទីហ្នឹងទេចឹងទៅសកតេបរិយហ្នឹងបានចូលទៅក្នុងកាលាបទុមរបស់អគ្គមហេសីបរិជាប្របាទក្រុងពារាណសីហ្នឹងឯងបាននិមិត្តខ្លួនជា មនុស្សធម្មតាណាហើយបានឲ្យព្រះទេវីនឹងនិយាយឆ្លើយឆ្លងជាមួយចឹងទៅថាអ្នកទាំងឡាយដែលដឹងដែរឬទេដែលដើម្បីបានគោបាននៅរាជបុត្រ ពនាងដើម្បីបាននៅបកគោតាំងគោតតែសោយនៅផ្លែស្វាយឈ្មោះថាអភន្តរៈនៅក្នុងវេលាបច្ឆមយាមក្នុងបន្ទប់ដែលមានសេរីរបស់អគ្គមហេសីបរិជានឹងព្រះអង្គនឹងបានចូលទៅប្រកាសនៅក្នុងទីនោះហើយពូប្រាប់ទៅពនាងថាបើសិនជាពនាងចង់បានព្រះអរោះតន់តែសោយ ផ្លែស្វាយឈ្មោះអភន្តរៈហើយប្រះអរោះរបស់ពនាងបានជាស្ដេចចក្រពត្តិទៅទៀតពនាងទ្រុំសណ្ដាប់អញ្ចឹងហើយក៏ប្រាប់រឿងរ៉ាវនេះទៅដល់ពរាជាពរាជាក៏បានសាកសួរអាមាត្យចឹងទៅឲ្យទៅបេះផ្លែស្វាយហ្នឹងនៅពេលដែលទៅបេះផ្លែស្វាយសកតេបរិយហ្នឹងបាននិមិត្តរិទ្ធរបស់ខ្លួនហ្នឹងធ្វើឲ្យផ្លែស្វាយក្នុង ឧសៀននឹងវិនិច្ឆ័យបាត់បង់អស់ចឹងទៅពេលដល់ពពុះអាមាត្យទៅបានពរិជាសួរថាហេតុអីក៏អត់ផ្លែស្វាយពពុះអាមាត្យនឹងឆ្លើយថាពពុះតបោះនៅក្នុងឧសៀននឹងបានបេះហូបបរិភោគអស់ហើយដេញពពុះតបោះនឹងចេញអំពីឧសៀនចឹងទៅបន្ទាប់មកទៀតបានសកតេបរិយនឹងបាននិមិត្តខ្លួនព្រះអង្គផ្ទួចរចាជាមួយពនាងទេវីនឹងទៀតថា បើសិនជាពនាងបានសោយផ្លែស្វាយឈ្មោះអភន្តរៈហ្នឹងឯងដែលជាស្វាយទឹបហ្នឹងនឹងបានរាជបុត្រហើយរាជបុត្រហ្នឹងបានប្រសូតមកបានជាស្ដេចចក្រពត្តិរាជាទៀតថានាងនារីដែលបែបចាញ់គោបានបរិភោគផ្លែឈើផ្លែស្វាយឈ្មោះអភន្តរៈដែលជាទឹបប្រសូតរាជបុត្របានជាស្ដេចចក្រពត្តិ មាននាងដ៏ចម្រើននាងជាមហេសីទាំងជាទីស្រឡាញ់របស់ព្រះរាជាព្រះរាជានឹងនាំផ្លែស្វាយឈ្មោះអភន្តរៈមកឲ្យនាងនៅពេលដែលសកតេបរិយពូលរៀបរាប់
ដូច្នោះហើយដាស់តឿនប្រទេសវីពនាងចូលកំប្រមាទឡើយកុំយឺនយូរឡើយក៏បីក្រាបទូលព្រះរាជាក្នុងថ្ងៃស្អែកទៅហើយព្រះរាជានឹងស្ដេចត្រឡប់ទៅកាន់រកទីកន្លែងដែលកន្លែងណាដែលមាននៅផ្លែស្វាយអភន្តរៈនឹងឯង សកទេវរាជនឹងក៏បានបាត់អំពីវិមានណាបាត់ពីវិមានរបស់ពនាងទេវីនឹងវិញទៅទៅប្រកាសនៅក្នុងឋានតាវតឹងចំណែកពនាងទេវីនឹងក៏នឹកឃើញថាចង់ឲ្យវាស្វាមីនាំនៅផ្លែស្វាយនឹងមកក៏ធ្វើអាការៈជាឈឺនៅពេលដែលព្រះរាជាមិនឃើញអគ្គមហេសីក៏សួរស្រីស្នំទាំងឡាយនឹងថា ពនាងទេវីនៅឯណាស្រីស្នំក៏ប្រាប់តាមដំណើរដំណើរនឹងថាពនាងទេវីឈឺអពាតព្រះរាជាចូលទៅសួរផ្ទាល់តើម្ចាស់អូននឹងចាញ់គោឬក៏យ៉ាងម៉េចអពាតអីពនាងទេវីនឹងថាចាញ់គោទាន់តែបានសោយផ្លែស្វាយឈ្មោះអភន្តរៈនឹងទើបលែងចាញ់គោចឹងទៅក៏ឲ្យពពួកអាមាត្យទៅរកផ្លែស្វាយក្នុងអូសៀននឹងទៀតទៅវាអត់មាន ដោយសាររិទ្ធរបស់សកទេវរាជនឹងផ្លែស្វាយឡើងលែងមានដេញតបោះដែលនៅក្នុងសួនឧសៀននឹងចាញ់អស់ចឹងទៅបានប្រជុំពួកព្រាមពួកតបោះសួរថាតើរកផ្លែស្វាយនឹងឯណាបានពពួកព្រាមពពួកតបោះនឹងគេថាដឹងទីកន្លែងស្វាយនឹងនៅក្នុងភ្នំហេមពាន្តណាមានដើមស្វាយឈ្មោះអភន្តរៈនឹងឯណាកន្លែងភ្នំហេមពាន្តនឹង ហើយទៅដែលទៅយកបាននៅភ្នំហេមពៀននឹងតាន់តែប្រាសេកណាឈ្មោះថាសវៈបោតកៈណានៅក្នុងកាលនោះព្រះជាបានចូលទៅរកសេកឈ្មោះសវៈបោតកៈនឹងរៀបរាប់ថាមនីសម្លាញ់យើងចិញ្ចឹមអ្នកដោយគ្រឿងបរិភោគប្រសើរដាក់អ្នកក្នុងទ្រុងមាសចិញ្ចឹមអ្នកឲ្យបរិភោគដោយទឹកមុំលាយដោយ ស្រូវបាយរបស់ឆ្ងាញ់នៅពេលនេះអ្នកត្រូវជួយយើងណាអ្នកចូលទៅរកនៅផ្លែស្វាយឈ្មោះអភន្តរៈនៅក្នុងហេមវន្តប្រទេសមកណាមកឲ្យអគ្គមហេសីរបស់យើងសវៈបោតកៈនឹងជាសេកមួយដែលមានខ្លួនធំសម្បល់ល្អមានកម្លាំងមានបញ្ញាឆ្លាសវៃ នឹកឃើញថាព្រះរាជាជាម្ចាស់ល្អខំចិញ្ចឹមខំមើលថែទាំយ៉ាងហើយពេលនេះព្រះរាជាពឹងពាក់ដល់ពេលព្រះរាជាពឹងពាក់អញ្ចឹងទៅទទួលពាក្យរបស់ព្រះរាជាព្រមទៅសវៈបោតកៈជាសត្វសេកដែលឆ្លាតហើរទៅសំដៅទៅដល់ភ្នំទី1ទៅសួរគេអត់ស្គាល់សួរពពួកសេកទាំងឡាយថាណែឯងស្គាល់កន្លែងដែល មានផ្លែស្វាយឈ្មោះអភន្តរៈទេពពួកសេកទាំងឡាយក៏អត់ស្គាល់ទៅដល់ភ្នំទី2ភ្នំទី3រហូតទៅដល់ភ្នំទី6ហ្នឹងបានពពួកសេកដែលនៅភ្នំទី6ហ្នឹងប្រាប់ថានៅចន្លោះភ្នំឈ្មោះថាកញ្ជនៈបរពតសវៈបោតកៈពោលថាខ្ញុំនឹងទៅយកផ្លែស្វាយហ្នឹងសេកទាំងឡាយនឹងប្រាប់ថាអ្នកឯងមិនអាចបេះផ្លែស្វាយហ្នឹងបានទេផ្លែស្វាយហ្នឹងជាស្វាយរបស់ពពួកណាកំភ័ណ្ឌដែលជាសេនារបស់ស្ដេចវាសវណ្ណយាមព័ទ្ធសំណា
phần tiền mùi phần nâng rạc xa nâng đàm xoài nâng anh. Và sân chìa nâng anh tới chết nâng trâu bộ bộ cầm phần nâng chạp xâm lạp anh mình khán thế. Sở vẹn bao tất cả nâng ọt phây ọt tọa slot đấy bớt. Nè ọt phây ọt tọa slot đấy kết tha. Bởi để chia miên côn mà lời khluôn ở bên ấy. Khluôn có bây xong côn bởi để chia nâng. Bởi thằng ngái hà tư cơ vai mà chôm mơ cho nó đăng thả miên phái xoài cái này nè. Đó bởi dục láng khăn ông bạch hà mà diếm. Sở vẹn bao tất cả nâng bàn hà tư châu. Thả tam bà lọc sân anh tốt nâng. Riếp tay nâng bè. Bạn phải xoay nâng hãy biết bạc cho mùi nâng xâm lãnh luôn krak trên tới. Bộ công phôn tâm nâng phía nhẹ lãng khớ chạp chuột.
ដល់ពេលចាប់ជាប់ពពួកកំភ័នទាំងនោះគេថាយើងនឹងច្បាច់កោឲ្យអ្នកស្លាប់កំភ័នមួយទៀតពូថាយើងនឹងហែកឯងជាពីរយើងនឹងខំឯងស៊ីនឹងទៅពពួកកំភ័នទាំង ហើយបានពូលទៅនឹងពពួកកំភ័ននិងអរិយទឹកទាំងឡាយថាអ្នកទាំងឡាយជាកូនចៅរបស់អ្នកណាពពួកកំភ័នបានប្រាប់ថាពពួកយើងជាកូនចៅរបស់ស្ដេចវាសវណ្ណមហារាជអញ្ចឹងអ្នកឯងជាកូនចៅរបស់ស្ដេចវាសវណ្ណមហារាជបំរើព្រះរាជារបស់អ្នកឯងខ្ញុំក៏ជាកូនចៅរបស់ព្រះរាជាក្រុងពារាណសីដែរខ្ញុំក៏បំរើនៅព្រះរាជាក្រុងពារាណសីដូចគ្នាដែរបំរើអញ្ចឹងដូចគ្នាណាខ្ញុំគ្នាបំរើសពគ្រប់បែបយ៉ាងរៀបរាប់អញ្ចឹងទៅក
្លាតចឹងទៅក្នុងការនោះសម្បីយើងគំរាមនឹងសម្លាប់ហើយក៏មិនតក់ស្លុតហើយសវៈបតកៈនឹងបានពោលទៅទៀតថាអ្នកបុគ្គលណាដែលសម្លាប់អ្នកដែលចិញ្ចឹមមេត្តាក្តីបំរើនៅម្ចាស់ចវាយនីក្តីក្រោយអំពីស្លាប់ទៅរមែងទៅកាន់ឋានសួគ៌អញ្ចឹងអ្នកឯងសម្លាប់ខ្ញុំហើយខ្ញុំទៅកាន់ឋានសួគ៌ទៅដែរទេអ្នកឯងអត់ទាន់ទៅកាន់ឋានសួគ៌ទេអញ្ចឹងទៅក៏បានស្ដាប់ធូររបស់សវៈបតកៈពោលរៀបរាប់បុគ្គលដែលចិញ្ចឹមមេត្តាមួយបុគ្គលដែលចិញ្ចឹមបីតាមួយចវាយនីមួយក្រោយពីការស្លាប់ទៅក៏គង់ទៅកាន់ឋានសួគ៌អញ្ចឹងណាឯងសម្រាប់ខ្ញុំខ្ញុំមិនភ័យខ្លាចខ្ញុំតក់ស្លុតទេក្រោយពេលពពួកអរិយទឹកបានស្ដាប់ពធូររបស់សវៈបោតកៈនឹងពូលរៀបរាប់សពគ្រប់បែបយ៉ាងអញ្ចឹងទៅជ្រះថ្លាហើយក៏ព្រមដោះលែងថាខ្ញុំលែងណែឯងទៅវិញចោះដោយណែឯងជាអ្នកមានធัวចេះសម្ដែងធัวពីរស់ឲ្យយើងស្ដាប់ពេលដែលសវៈបោតកៈត្រូវពួកកំភွាន់1000នឹងប្រឡែងចឹងទៅក៏សុំថាណែឯងឲ្យផ្លែស្វាយខ្ញុំមួយមកខ្ញុំនឹងយកទៅឲ្យអគ្គមហេសីពរាជានគរពរាណសីដែលជាចៅហ្វាយនេះរបស់ខ្ញុំពួកកំភွាន់នឹងពោរៀបរាប់ថាផ្លែស្វាយនឹងមិនអាចយកបានទេស្ដេចវេសវ័ននឹងជាម្ចាស់របស់ខ្ញុំរាប់ដឹងអស់ហើយបើសិនជាបាត់មួយពេលដែលស្ដេចវេសវ័នខឹងទៅពួកខ្ញុំទាំង1000នឹងត្រូវសក្តិស្លាប់ដូចជាស្រូវដែលគេដាក់លីងនៅក្នុងបែងអញ្ចឹងវាត្រូវស្ដេចវេសវ័នខឹងធ្វើឲ្យអន្តរាយវិនាសពគ្រប់ប៉ុន្តែខ្ញុំប្រាប់ឧបាយមួយដាច់វាសវ័ននឹងតែងតែនាំផ្លែស្វាយនឹងទៅប្រគៀនតបស់មួយឈ្មោះថាចូតិរស់ណាតបស់ចូតិរស់នឹងឯងគឺជាតបស់ដែលស្ដេចវេទវ័នគ្រប់បូជាជាអ្នកបូជាភ្លើងណាឯងទៅរកតបស់ចូតិរស់នឹងទៅតែសុំទៅបានណាសវៈបោតកៈនឹងបានចូលទៅក្នុងកញ្ចណៈបរិពតនឹងឯងចូលទៅរកតបស់ចូតិរស់តបស់ចូតិរស់សួររៀបរាប់សពគ្រប់បែបយ៉ាងដឹងចឹងទៅក៏ឲ្យផ្លែស្វាយទៅសវៈបោតកៈមួយចឹងទៅសវៈបោតកៈបានផ្លែស្វាយនឹងឲ្យมันបងអង់យូរទេក៏អរគុណថ្វាយបង្គំលាតាបោះឈ្មោះចូលទៅរស់នឹងពំផ្លែស្វាយនឹងត្រឡប់ទៅឲ្យព្រះនាងទេវីនឹងនៅពេលដែលព្រះនាងទេវីបានផ្លែស្វាយសោយហើយក៏ស្ងប់រងាប់ការស្រេកឃ្លានប៉ុន្តែมันមានព្រះអរោះអីទេពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរឿងរ៉ាវចឹងមកព្រះអង្គប្រជុំបជាដកណាប្រជុំបជាដកនឹងមកណាព្រះទេវីក្នុងការនោះបានមកជាព្រះរិហុលមេដាក្នុងការឥឡូវនឹងឯងចំណែកសវៈបោតកៈបានមកជាព្រះអនន្តណាតាបោះអ្នកឲ្យផ្លែស្វាយជួទៅរស់នឹងបានមកជាព្រះសិរីបុត្រឯចំណែកតាបោះអាស្រ័យនៅឧសៀននឹងឯងគឺតថាគតព្រមគ្រូនៃយើងនឹងឯងអញ្ចឹងនៅក្នុងបជាដកនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងពីអតីតនិទាននឹងថាព្រះរាហុលព្រះសិរីបុត្រនឹងជួយពនាងពំពាយសោធរានឹងមិនត្រឹមតែជាតិបច្ចុប្បន្ននឹងទេសម្បីអតីតជាតិនឹងក៏ធ្លាប់ជួយពនាងពំពាយសោធរាដែរបជាដកនឹងចាប់តែប៉ុណ្្នឹងឯងណាគឺណាសូមក្រាបថ្វាយបង្គំលាចម្រើនពរលា